ចៅអធិការវត្តជាទៀលជ្រុំត្រូវបញ្ចប់មុខតំណែងក្រោយបែកធ្លាយវីដេអូឆ្លោះជាមួយគ្រូបង្រៀនតាំងពីឆ្នាំ2022ភិក្ខុអុកម៉ារធីត្រូវបញ្ចប់មុខតំណែងពីចៅអធិការវត្តជាទៀលជ្រុំហៅវត្តកូនត្មាតស្ថិតនៅភូមិកូនត្មាតឃុំអញ្ចើមស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនៅថ្ងៃទី17ខែឧសភាឆ្នាំ2024បន្ទាប់ពីបែកធ្លាយវីដេអូបង្កចំនួនជាមួយនាយិការងអនុវិទ្យាល័យអញ្ចើមកាលពីអំឡុងឆ្នាំ2022ការបញ្ចប់មុខតំណែងព្រះចៅអធិការវត្តជាទៀលជ្រុំនេះត្រូវបានធ្វើឡើងក្រោយបែកធ្លាយវីដេអូចែកចាយលើបណ្ដាញសង្គមបន្ទាប់ពីព្រះសង្ឃអង្គនេះធ្វើសកម្មភាពវាយទៅលើសិស្សសាលាបឋមសិក្សាអញ្ចើមដោយមូលហេតុសិស្សមិនបានរើសដុំថ្មទៅដាក់ក្នុងគ្រឹះទីចាត់ការនិងបណ្ណាល័យដែលកំពុងសាងសង់តាមបញ្ជារបស់លោកភ្លាមៗក្រោយមានរឿងហេតុនេះអាជ្ញាធរខេត្តបានឲ្យជំនាញពាក់ព័ន្ធនិងព្រះមន្ត្រីសង្ឃរួមគ្នាពិនិត្យនិងដោះស្រាយលើរឿងនេះជាក់ស្ដែងតាមរយៈរបាយការណ៍និងតាមការឲ្យដឹងពីលោកហាក់ហ៊ុនប្រធានធម្មការនិងសាសនាខេត្តត្បូងឃ្មុំនៅល្ងាចថ្ងៃទី18ខែឧសភាឆ្នាំ2024ថាអាជ្ញាធរខេត្តបានឲ្យជំនាញពាក់ព័ន្ធសម្រេចនិមន្តភិក្ខុអុកម៉ារធីជាចៅអធិការវត្តចេញពីវត្តជាបន្ទាន់ដោយឲ្យទៅគង់នៅវត្តសិលារាំងសីហៅវត្តចាស់ឃុំរកា5ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំវិញដោយឡែកចំពោះគណៈកម្មការលោកអាចារ្យវត្តជាទៀជ្រុំត្រូវបានរៀបចំសមាជិកថ្មីឡើងវិញបន្ទាប់ពីមានការតែងតាំងប្រជាអធិការវត្តថ្មីទន្ទឹមគ្នានោះអាជ្ញាធរខេត្តបញ្ជាឲ្យមន្ត្រីសង្ឃសាលាអនុគុណស្រុកត្បូងឃ្មុំអាជ្ញាធរមានសមត្ថកិច្ចត្រូវចុះធ្វើបញ្ជីសារពើពន្ធរបស់វត្តជឿទៀជ្រុំឲ្យបានមុនថ្ងៃដែលភិក្ខុអុកម៉ារធីនិមន្តចេញពីវត្តប្រធានធម្មការនិងសាសនាខេត្តត្បូងឃ្មុំបញ្ជាក់ថាអ្នកគ្រូដែលមានចំនួនជាមួយចៅអធិការវត្តជឿទៀជ្រុំនោះមានឈ្មោះប៊ុនឆេងលូតជានាយិការងនៃអនុវិទ្យាល័យអញ្ចើមក្រោយមានចំនួនក្នុងអំឡុងឆ្នាំ2022អ្នកគ្រូប៊ុនឆេងលូតបានដាក់ពាក្យប្តឹងភិក្ខុអុកម៉ារធី3ចំណុចរួមមានជេរប្រមាថគំរាមកំហែងប៉ុនប៉ងធ្វើមនុស្សឃាតហើយប្រើអកប្បកិរិយាមិនសមរម្យមកលើខ្លួនបង្កភាពអនាធបត័យនៅកន្លែងអប់រំសាលាក្នុងម៉ោងសិក្សាកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2022ប្រធានមន្ត្រីធម្មការខេត្តបានបន្ថែមថាកាលនោះអ្នកគ្រូបានទាមទារថ្លៃជំងឺចិត្តចំនួន60លានរៀលនិងសុំឲ្យដកព្រះគ្រូចៅអធិការវត្តនោះចេញពីវត្តជាទៀជ្រុំហើយស្នើមន្ត្រីសង្ឃសាលាអនុគុណរកយុត្តិធម៌និងដោះស្រាយឲ្យអ្នកគ្រូពាក់ព័ន្ធរឿងនេះនៅថ្ងៃទី24ខែមិថុនាឆ្នាំ2022ព្រះអនុគុណស្រុកត្បូងឃ្មុំលោកសេងសុខឿនអភិបាលរងស្រុកត្បូងឃ្មុំនិងលោកហាក់ហ៊ុនប្រធានមន្ត្រីធម្មការនិងសាសនាខេត្តត្បូងឃ្មុំរួមទាំងមន្ត្រីអ្នកពាក់ព័ន្ធបានបើកកិច្ចប្រជុំនៅសាលាស្រុកត្បូងឃ្មុំបានសម្រេចសម្របសម្រួលដើម្បីបញ្ចប់បញ្ហាប៉ុន្តែដោយសារអ្នកគ្រូប៊ុនឆេងលូតមិនព្រមដកពាក្យបណ្ដឹងហើយបន្តទៅកាន់តុលាការក៏ផុតដែនសមត្ថកិច្ចមន្ត្រីធម្មការនិងអនុគុណស្រុកក្នុងការសម្របសម្រួលដោះស្រាយរឿងហេតុបន្តអូសបន្លាយរហូតមកដល់ពេលនេះវ៉ាហ្វា178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាជូន Fafa 178ប៉ុណ្ណោះ Fafa 178